ជាមោទនភាពដែលឆ្នាំទៅទោះបីជាកំណើនអត្រាប្រេងតម្លៃប្រទេសច្រើនណាស់ដែលអតិផរណាថ្លៃផលិតឡើងដោយសាររឿងប្រេងរឿងថ្លៃអកេសនីផលិតធ្វើឲ្យអតិផរណាខ្ពស់ប្រទេសខ្លះរាប់រយភាគរយនៅអឺរ៉ុបដូចអីនោះតែកម្ពុជាយើងធានាបាននៅគេថាតុល្យភាពនិងអតិផរណាទាបបំផុតដោយត្រឹមតែ2ទៅ3%ដែលធ្វើឲ្យយើងមានលំនឹងស្ថិរភាពថ្លៃភ្លើងនៅយើងប្រទេសជិតខាងតឡើងច្រើនណាស់ដោយសារវាយគ្នានៅអ៊ុយក្រែនដោយសារវាយគ្នាទៅតែភ្លើងនៅយើងរាជរដ្ឋាភិបាល EDC បានចេញថាវិការ EDC ខាត់មួយខែដោយប្រហែលនោះច្រាប់ទៅដើម្បីយើងធ្វើយ៉ាងណាលំនឹងកុំឲ្យមានការកើនឡើងខ្លាំងបើសិនជាយើងកើនមួយជា2ដោយនៅប្រទេសខ្លះភ្លើងប្រទេសខ្លះឡើង1ជា3ជា4ដោយសារនាំចូលប្រេងនាំចូលអីច្រើន